នៅដើមរឿងយើងបានឃើញឡានក្រុងពីរគ្រឿងកំពុងធ្វើដំណើរនៅក្នុងឡានក្រុងនោះមានសិស្សស្រីជាច្រើនអ្នកដែលសុទ្ធតែកំពុងទៅរៀនថ្នាក់របស់ពួកគេម្នាក់ក្នុងចំណោមពួកគេឈ្មោះមីតស៊ូកូដែលមើលទៅស្អាតណាស់នាងកំពុងសរសេរអ្វីមួយនៅក្នុងសៀវភៅកត់ត្រារបស់នាងបន្ទាប់មកមិត្តភក្តិរបស់នាងចាប់ផ្ដើមសួរនាងថាតើអ្នកបន្តសរសេរគ្រប់ពេលទេតើអ្នកនឹងទទួលបានអ្វីដោយធ្វើកំណត់ចំណាំបែបនេះមើលចុះមនុស្សគ្រប់គ្នាកំពុងរីករាយហើយអ្វីបានជាអ្នកមិនធ្វើវាដែរនិយាយដូច្នេះមិត្តរបស់នាងក៏ឆក់យកសៀវភៅកត់ត្រារបស់នាងហើយប៊ិចរបស់នាងធ្លាក់ចុះហើយភ្លាមនៅពេលដែលនាងអន់ចុះដើម្បីយកប៊ិចរបស់នាងយើងឃើញថានៅពេលនោះមានអ្វីមួយកើតឡើងយ៉ាងលឿនហើយជាមួយក្មេងស្រីទាំងនោះនាងបានកាត់ឡានក្រុងទាំងពីរជាពីរដោយសារតែក្មេងស្រីទាំងអស់ត្រូវបានកាត់ជាពីរផ្នែកជាមួយនឹងរឿងនេះតារាបណាមិតស៊ូខូក្រោកឡើងនាងមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងពេលឃើញអ្វីដែលបានកើតឡើងឥឡូវនេះដោយសារតែនាងបានអន់ចុះដើម្បីយកប៊ិចនាងត្រូវបានសង្គ្រោះឃើញបែបនេះនាងពិតជាភ័យខ្លាចខ្លាំងណាស់ហើយចុះពីឡានក្រុងហើយចាប់ផ្ដើមរត់នៅទីនេះយើងទើបដឹងថារឿងដែលកាត់ផ្ដាច់ពួកគេទាំងអស់គឺគ្មានអ្វីផ្សេងទៀតទេប៉ុន្តែខ្យល់ដែលកំពុងកាត់មនុស្សគ្រប់គ្នាខ្យល់នេះឥឡូវនេះក៏តាមពីក្រោយមីតស៊ូកូដែរឃើញដូច្នេះមីតស៊ូកូក៏ចាប់ផ្ដើមរត់យ៉ាងលឿនទាំងស្រែកពេលកំពុងរត់នាងបានឃើញក្មេងស្រី4នាក់ទៀតនៅពីមុខនាងហើយនាងប្រាប់ពួកគេឲ្យអន់ចុះប៉ុន្តែវាយឺតពេលហើយខ្យល់នោះក៏កាត់ពួកគេជាពីរហើយក៏បាត់ទៅប៉ុន្តែម្នាក់ក្នុងចំណោមពួកគេគឺលោកមីតស៊ូកូបានជួយសង្គ្រោះក្មេងស្រីម្នាក់នោះហើយជាពេលដែលនាងឃើញក្មេងស្រីជិះកង់មួយចំនួនដែលកំពុងទៅកន្លែងណាមួយនាងក៏ព្យាយាមជួយសង្គ្រោះពួកគេដែរប៉ុន្តែខ្យល់នោះក៏ធ្វើដូចគ្នាចំពោះពួកគេដែរដែលទើបតែកាត់ឡើងចំពោះមិត្តភក្តិរបស់ពួកគេហើយក្នុងពេលជាមួយគ្នានេះក្មេងស្រីនោះក៏ត្រូវបានសម្លាប់ដែរដែលទើបតែត្រូវបានសង្គ្រោះពីរឿងដែលមើលមិនឃើញនោះឥឡូវនេះនាងខ្លាចណាស់ពេលឃើញបែបនេះហើយនាងចាប់ផ្ដើមរត់នៅទីនេះទីនោះក្រោយមកយើងឃើញថានៅពេលដែលមីតស៊ូខូទៅទន្លេមួយនាងភ្ញាក់ផ្អើលពេលឃើញរឿងនោះមានសាកសពជាច្រើនដេកនៅក្នុងទន្លេនោះរួចហើយតែត្រូវបានកាត់ដោយខ្យល់ពោគឺរបស់ដែលមើលមិនឃើញពីទីនោះនាងយកសម្លៀកបំពាក់របស់សាកសពមកបដូរឲ្យនៅក្នុងឈុតឆាកបន្ទាប់យើងឃើញថាមីតស៊ូកូបានទៅដល់សាលារៀនមួយខណៈពេលកំពុងដើរជាកន្លែងដែលមានសិស្សស្រីជាច្រើនទៀតឯកសណ្ឋានរបស់ពួកគេគឺខុសគ្នាទាំងស្រុងពីឯកសណ្ឋានរបស់មីតស៊ូកូវាក៏ដោយសារតែនាងមិនមែនជាសិស្សនៃសាលារបស់ពួកគេដែរនោះហើយជាពេលដែលក្មេងស្រីម្នាក់មកមីតស៊ូកូហើយសួរនាងថាតើអ្នកសុខសប្បាយជាទេតាមពិតទៅក្មេងស្រីនោះគឺជាមិត្តល្អបំផុតរបស់នាងប៉ុន្តែមីតស៊ូកូសួរនាងថាតើអ្នកពិតជាមិត្តល្អបំផុតរបស់ខ្ញុំមែនទេព្រោះនាងមិនយល់អ្វីទាំងអស់ថាអ្វីដែលកំពុងកើតឡើងចំពោះនាងមានការតក់ស្លុតយ៉ាងខ្លាំងនៅទីនេះយើងក៏ដឹងដែរថាមីតស៊ូកូនិងមិត្តល្អបំផុតរបស់នាងស្រឡាញ់គ្នាខ្លាំងណាស់នោះជាពេលដែលខ្យល់បក់ខ្លាំងហើយមីតស៊ូកូមានអារម្មណ៍ភ័យខ្លាចហើយចូលទៅក្នុងអគារមិត្តល្អបំផុតរបស់នាងមិនយល់អ្វីទាំងអស់ថាអ្វីដែលកំពុងកើតឡើងនាងសួរមីតស៊ូកូថាហេតុអ្វីបានជាអ្នកញ័រខ្លាំងម្ល៉េះហើយហេតុអ្វីបានជាអ្នកខ្លាចចម្ល៉េះបន្ទាប់មកមីតស៊ូកូប្រាប់មិត្តល្អបំផុតរបស់នាងគ្រប់យ៉ាងថាខ្យល់បក់មកយ៉ាងម៉េចហើយកាត់សិស្សទាំងអស់នៃសាលារបស់នាងដូច្នេះមិត្តរបស់នាងក៏នាំនាងទៅបង្អួចហើយនាងក៏យកដៃចេញហើយនិយាយថាមើលចុះវាគ្រាន់តែជាខ្យល់ប៉ុណ្ណោះហើយគ្មានអ្វីផ្សេងទៀតទេបេះដូងរបស់មីតស៊ូកូទទួលបានសន្តិភាពខ្លះនៅទីនេះហើយនាងមានអារម្មណ៍ថាប្រហែលជានេះអាចជាសុបិនរបស់ខ្ញុំបន្ទាប់ពីនោះមិត្តល្អបំផុតរបស់មីតស៊ូកូបាននាំមិត្ត2នាក់របស់នាងហើយធ្វើផែនការដើម្បីបិទថ្នាក់ដរាបណាពួកគេហ៊ាននឹងចាក់ចេញពីថ្នាក់ទាំង4នោះហើយជាពេលដែលគ្រូរបស់ពួកគេមកដល់ទីនោះហើយឃើញពួកគេប៉ុន្តែពួកគេទាំងអស់គ្នារត់ចេញពីទីនោះពួកគេទាំង4នាក់រត់ហើយមកដល់បឹងមួយកន្លែងដែលមិត្តល្អបំផុតរបស់មីតស៊ូកូប្រាប់មិត្ត2នាក់របស់នាងអំពីក្តីសុបិនរបស់នាងពេលនោះម្នាក់ក្នុងចំណោមពួកគេនិយាយថាប្រហែលជានេះជាការពិតដូចជាពិភពលោកកញ្ចក់មួយកន្លែងដែលភាពផ្ទុយគ្នានៃពិភពលោកនេះមានន័យថាផ្ទុយពីនេះឬដោយនិយាយថានាងគប់ធ្មចូលក្នុងស្រះហើយនិយាយថាមើលចុះខ្ញុំបានគប់ធ្មមួយដុំនៅទីនេះប៉ុន្តែប្រហែលជាខ្ញុំមិនបានធ្វើរឿងនេះនៅក្នុងពិភពលោកផ្សេងទៀតទេនោះជាពេលដែលក្រពើមួយក្បាលចេញពីស្រះហើយស៊ីក្មេងស្រីម្នាក់បន្ទាប់មកក្មេងស្រីនោះនិយាយថាមើលចុះខ្ញុំបានប្រាប់អ្នកហើយថាអ្វីដែលកើតឡើងនៅក្នុងលោកនេះមិនកើតឡើងនៅក្នុងលោកនេះតតែសោះហើយអ្វីដែលកំពុងកើតឡើងនៅក្នុងលោកនេះមិនអាចកើតឡើងនៅក្នុងលោកនេះបានទេប៉ុន្តែក្រពើបានស៊ីវានៅក្នុងលោកតែមួយហើយមើលនៅទីនេះវាមានសុវត្ថិភាពទាំងស្រុងគ្រែមួយត្រូវបានគេមើលឃើញនៅជិតបឹងដូចគ្នាពួកគេទាំង4នាក់ចាប់ផ្ដើមលេងជាមួយខ្នាយពីគ្រែនោះជាពេលដែលយើងឃើញក្មេងស្រី2នាក់កំពុងសម្លឹងមើលពួកគេពីចម្ងាយក្មេងស្រីម្នាក់ក្នុងចំណោម2នាក់នោះគឺជាកូនក្រមុំដោយសារតែក្មេងស្រីទាំង2នាក់នេះបានរៀបការជាមួយគ្នាបន្ទាប់ពីនោះម្នាក់ក្នុងចំណោមពួកគេប្រាប់ថាយើងនឹងត្រូវធ្វើអ្វីមួយតែមិនអាចទៅរួចនៅក្នុងលោកនេះពីព្រោះវាសនារបស់យើងត្រូវបានសរសេររួចហើយប៉ុន្តែយើងក៏អាចផ្លាស់ប្ដូរវាបានដែរបន្ទាប់មកក្មេងស្រីទាំងអស់នេះត្រឡប់ទៅសាលារៀនរបស់ពួកគេវិញហើយទៅថ្នាក់រៀនដើម្បីរៀនមេរៀនបន្ទាប់
នោះជាពេលដែលនាងឃើញមិតស៊ូខូនាងមានខ្នើយមួយនៅក្បែរនាងឥឡូវនេះដរាបណានាងអន់ចុះដើម្បីយកខ្នើយនេះនោះជាពេលដែលគ្រូរបស់នាងចាប់ផ្ដើមបាញ់កាំភ្លើងចូលទៅក្នុងថ្នាក់ទាំងមូលហើយភ្លាមនៅពេលដែលមិតស៊ូខូលើកខ្នើយនោះឡើងហើយងើយមុខឡើងក្មេងស្រីទាំងអស់នៅក្នុងថ្នាក់របស់នាងត្រូវបានសម្លាប់ហើយនៅទីនេះនាងត្រូវបានសង្គ្រោះម្ដងទៀតដោយដែលនាងត្រូវបានសង្គ្រោះនៅក្នុងសុបិនរបស់នាងកាលពីលើកមុនគ្រូរបស់មីតស៊ូគុំក្រោកនាងហើយនិយាយថាតើអ្នកហ៊ានយ៉ាងណាអ្នកក៏នឹងត្រូវស្លាប់ដើម្បីបិទថ្នាក់នេះដែរនោះជាពេលដែលក្មេងស្រីពីរនាក់ទៀតមកហើយព្យាយាមរត់គេចខ្លួនពីទីនោះដោយជួយសង្គ្រោះមិតស៊ូខូប៉ុន្តែគ្រូម្នាក់ទៀតបានមកទីនោះហើយសម្លាប់ទាំងពីរនាក់ក្មេងស្រីឥឡូវនេះសិស្សទាំងអស់ដែលត្រូវបានសង្គ្រោះគឺលោកមិតស៊ូខូចាប់ផ្ដើមរត់គេចជាមួយពួកគេប៉ុន្តែគ្រូបង្រៀនទាំងអស់នៃសាលាចាប់ផ្ដើមបាញ់លើក្មេងស្រីទាំងអស់ឥឡូវនេះនៅទីនេះក្នុងអំឡុងពេលបាញ់ប្រហារភ្លាមនៅពេលដែលក្មេងស្រីទាំងអស់ចេញពីទីនោះខ្យល់បក់បោកពួកគេនៅទីនេះឥឡូវនេះមីតស៊ូកូត្រូវបានទុកចោលតែម្នាក់ឯងនៅទីនេះម្ដងទៀតហើយនាងរត់ចេញពីទីនោះហើយទៅកាន់ស្ថានីយ៍ប៉ូលីសពីតំបន់ហ្វូងមនុស្សនាងចាប់ផ្ដើមប្រាប់អ្វីគ្រប់យ៉ាងនៅទីនោះពេលឮដូច្នោះប៉ូលីសស្រីក៏និយាយទៅកាន់នាងថាប៉ុន្តែអ្នកមិនស្លៀកសម្លៀកបំពាក់សាលារៀនទេសម្លៀកបំពាក់ហើយនៅពេលដែលនាងដាក់កញ្ចក់នៅពីមុខអំពីនាងបន្ទាប់មកមិតស៊ូកូឃើញនៅក្នុងកញ្ចក់នោះថានាងបានផ្លាស់ប្ដូរភ្លាមហើយមនុស្សមិនបានហៅនាងតាមទេឈ្មោះមិតស៊ូកូប៉ុន្តែប្រើឈ្មោះផ្សេងទៀតនៅទីនេះយើងដឹងថានាងហៀបនឹងពីការបន្ទាប់មកមន្ត្រីប៉ូលីសដែលនោះនាំនាងទៅពិធីមង្គលការរបស់នាងឃើញដូច្នេះមនុស្សនៅជុំវិញនោះបានអបអរសាទរនាងឥឡូវនេះដរាបណាពួកគេទាំងអស់គ្នាយកនាងទៅព្រះវិហារមិត្តល្អបំផុតរបស់មិតស៊ូកូក៏នៅទីនោះដែរមីតស៊ូកូចាប់ផ្ដើមសួរគាត់ថាមានរឿងអ្វីកើតឡើងខ្ញុំបន្ទាប់មកមិត្តរបស់គាត់ប្រាប់គាត់ឲ្យនៅស្ងៀមឥឡូវនេះយើងនៅតែស្ថិតនៅក្រោមការគ្រប់គ្រងរបស់នរណាម្នាក់គ្រាន់តែធ្វើតាមដែលខ្ញុំនិយាយបែបនេះនាងក៏ស្លៀករ៉ូបអាពាហ៍ពិពាហ៍របស់គាត់ហើយប្រាប់គាត់ឲ្យទៅទីនោះឥឡូវនេះដរាបណានាងដើរទៅពិធីមង្គលការរបស់នាងក្មេងស្រីទាំងអស់នៅទីនោះចាប់ផ្ដើមចំអកឲ្យនាងឃើញបែបនេះមិត្តល្អបំផុតរបស់នាងចាប់ផ្ដើមសម្លាប់មនុស្សគ្រប់គ្នាម្នាក់មួយបន្ទាប់ពីនោះដរាបណាមិតស៊ូខូរ៉ូទៅមុខមឈូសមួយត្រូវបានគេមើលឃើញឈរជំនួសកន្លែងរបស់កូនកំលោះរបស់នាងពេលមឈូសនោះត្រូវបានបើកចេញជ្រូកធំមួយក្បាលចេញមកមីតស៊ូកូមានអារម្មណ៍ភ័យខ្លាចខ្លាំងណាស់ពេលឃើញគាត់ហើយវាយប្រហារគាត់ដោយដបដែលខូចបន្ទាប់ពីនោះមិតស៊ូខូនិងមិត្តល្អបំផុតរបស់នាងបានរត់គេចខ្លួនចេញពីព្រះវិហារនៅទីនេះក្មេងស្រីពីរនាក់ព្យាយាមបញ្ឈប់ពួកគេនៅច្រកទ្វារប៉ុន្តែមិត្តល្អបំផុតរបស់មិតស៊ូខូបានសម្លាប់ពួកគេហើយរត់គេចខ្លួនឆ្ងាយពីទីនោះនៅទីនោះមីតស៊ូកូកំពុងរត់ទៅខាងទៀតព្រោះឥឡូវនេះនាងមានអារម្មណ៍ថាមានអ្វីមួយកំពុងកើតឡើងខុសជាមួយនាងពេលនាងដើរទៅមុខនាងឃើញខ្លួនឯងកញ្ចក់មួយទៀតនាងអាចផ្លាស់ប្ដូរខ្លួនឯងបានម្ដងទៀតឥឡូវនេះនៅកន្លែងដែលមិតស៊ូខូធ្លាប់នៅទីនោះគឺជាការប្រណាំងមួយកំពុងកើតឡើងហើយក្មេងស្រីមួយចំនួនបានមករកនាងហើយប្រាប់នាងថាអ្នកគឺជាអ្នកប្រណាំងដ៏ល្អម្នាក់ហើយអ្វីបានជាអ្នកឈរហើយអ្វីបានជាអ្នកមិនរត់ហើយនៅពេលដែលនាងចាប់ផ្ដើមរត់នាងចាប់ផ្ដើមមានអារម្មណ៍ថាមពលច្រើននៅក្នុងខ្លួននាងបន្ទាប់ពីនោះមិតស៊ូខូចាប់ផ្ដើមព្យាយាមឈ្នះពូជសាសន៍ពេលកំពុងរត់នាងក៏ឃើញមិត្តភក្តិដែលស្លាប់របស់នាងដែរតែត្រូវបានសម្លាប់នៅក្នុងសាលារៀនរបស់នាងកាលពីពេលក្នុងពេលជាមួយគ្នានោះមិត្តល្អបំផុតរបស់នាងក៏មកដល់បន្ទាប់មកពួកគេទាំងពីរបានកត់សម្គាល់ឃើញថាជ្រូកដូចគ្នានិងស្ត្រីដែលកំពុងបញ្ឈប់ពួកគេព្រះវិហារទាំងអស់កំពុងមករកពួកគេពេលកំពុងរត់ក្មេងស្រីខ្លះប្រាប់មិតស៊ូខូថាអ្នកគឺជាអ្នកប្រណាំងដ៏ល្អបំផុតនៅលើពិភពលោករត់ចេញទៅក្រៅទៅបន្ទាប់មកទៀតយើងឃើញថាមីតស៊ូកូបានរត់ទៅដល់កន្លែងដ៏ស្ងាត់ជ្រងនិងងឹតមួយនៅទីនោះនាងបានឃើញសិស្សស្រីមួយចំនួនដែលស្លៀកឯកសណ្ឋានសាលាពួកសិស្សស្រីទាំងនោះបានប្រាប់មីតស៊ូកូថាពួកយើងស្លាប់អស់ហើយក៏នឹងសម្លាប់ឯងដែរនឹងប៉ុន្តែភ្លាមនោះមិត្តសម្លាញ់របស់មីតស៊ូកូបានមកដល់ហើយបានវាយកំទេចស្រីម្នាក់នោះរួចនាំមីតស៊ូកូគេចខ្លួនបាត់ទៅមិត្តល្អរបស់មីតស៊ូកូបានប្រាប់ឲ្យនាងស្រែកហៅឈ្មោះខ្លួនឯងឲ្យខ្លាំងរួចមីតស៊ូកូក៏ចាប់ផ្ដើមស្រែកហៅឈ្មោះខ្លួនឯងខ្លាំងភ្លាមនោះមីតស៊ូកូក៏បានត្រឡប់ទៅរកទម្រង់ដើមពិតប្រាកដរបស់នាងវិញហើយតើអញ្ចឹងមែនទេមិត្តសម្លាញ់របស់នាងបានបង្ហាញដៃហើយអង្វរថាជួយដកខ្សែចេញពីដៃយើងផងណាដើម្បីឲ្យយើងអាចចាក់ចេញពីពិភពលោកនេះបានប៉ុន្តែមីតស៊ូកូមានការភ័យខ្លាចថាបើដកខ្សែនេះចេញអាចនឹងធ្វើឲ្យមិត្តរបស់នាងបាត់បង់ជីវិតទៅវិញទេហើយដោយសារតែមីតស៊ូកូស្រឡាញ់មិត្តល្អរបស់នាងខ្លាំងពេកនាងមិនដាច់ចិត្តធ្វើបែបនោះឡើយណាប៉ុន្តែដោយសារតែមានការបង្ខំខ្លាំងពេកនាងក៏ដាច់ចិត្តដកខ្សែនោះចេញតែម្ដងទៅគ្រាន់តែដកខ្សែចេញភ្លាមរូបរាងមិត្តសម្លាញ់របស់នាងក៏ត្រូវដាច់ចេញជាពីរចំណែកហ្មងហើយនៅពេលនោះឯងនាងក៏បានឃើញទ្វារមួយលេចឡើងចំពោះមុខពេលដែលចេញពីទ្វារនោះមកនាងក៏ដឹងថាខ្លួនឯងបានមកដល់ពិភពលោករបស់ពួកមនុស្សប្រុសហើយតើនៅទីនោះមានបិទរូប poster របស់នាងដែលមានពួកប្រុសមួយចំនួនកំពុងតែឈរមើលពេលនោះមានប្រុសម្នាក់ដើរមកប្រាប់មីតស៊ូកូថាអញកំពុងស្ថិតនៅក្នុងពិភពអនាគតហើយណាឮបែបនេះភ្លាមនាងក៏សន្លប់បាត់ស្មារតីឈឹងមួយសន្ទុះក្រោយមកពេលដឹងខ្លួនឡើងវិញនាងក៏បានដើរទៅមុខបន្តទៀតរួចនាងក៏បានឃើញបុរសចំណាស់ម្នាក់កំពុងលេងហ្គេមហើយតួអង្គក្នុងហ្គេមនោះ
គឺជារូបនាងផ្ទាល់តែម្ដងពេលឃើញមីតស៊ូកូភ្លាមបរោះចំណាស់នោះបាននិយាយថាគឺយើងនេះហើយជាអ្នកបង្កើតហ្គេមនេះឡើងហើយក៏ជាអ្នកបញ្ជាពួកឯងទាំងអស់គ្នាដែរឯងគួរតែស្លាប់តាំងពីយូរហើយណប៉ុន្តែយើងបានយកដំណើររបស់ឯងមកបង្កើតជាថ្មីឡើងវិញនឹងឯងពេលឮបែបនេះមីតស៊ូកូក៏ដឹងថាអ្វីគ្រប់យ៉ាងជាល្បែងហ្គេមហើយនាងគិតថាប្រហែលជាខ្លួនអាចត្រឡប់ទៅពិភពពិតវិញបានអញ្ចឹងតើស្រាប់តែពេលនោះមានបរោះម្នាក់ដើរចូលមកហើយហៅមីតស៊ូកូឲ្យទៅរកគេយ៉ាងស្និទ្ធស្នាលហើយបរោះចំណាស់នោះក៏បានប្រាប់ឲ្យមីតស៊ូកូបញ្ចប់វគ្គចុងក្រោយ level ចុងក្រោយនៃហ្គេមនេះទៅពេលនាងបំរុងនឹងដើរទៅមុខស្រាប់តែនាងនឹកឃើញសម្ដីដែលមិត្តភក្តិរបស់នាងធ្លាប់បាននិយាយប្រាប់យ៉ាងច្បាស់បើពួកយើងធ្វើអ្វីមួយដែលមិនអាចទៅរួចនៅក្នុងពិភពពិតឯងនឹងអាចចាក់ចេញពីហ្គេមនេះបានហើយវើយដេតភ្លាមនោះនាងក៏ស្ទុះទៅច្របាច់ក៏បរោះម្នាក់នោះរួចស្រែកឡើងទាំងកំហឹងថាឈប់យកពួកយើងធ្វើជាល្បែងលេងទៀតទៅនិយាយរួចមីតស៊ូកូក៏បានឆក់យកឈើច្រត់របស់បរោះចំណាស់នោះមកចាក់ទម្លុះពោះខ្លួនឯងតែម្ដងមកដែលធ្វើឲ្យនាងត្រូវបាត់បង់ជីវិតភ្លាមមួយរំពេចនៅទីនេះយើងឃើញថាបរោះចំណាស់នោះស្មានមិនដល់តតែសោះថាមីតស៊ូកូហ៊ានធ្វើរឿងដាច់ខាតបែបនេះសោះហើយព្រឹត្តិការណ៍នេះបានធ្វើឲ្យវាសនារបស់នាងត្រូវផ្លាស់ប្ដូរទាំងស្រុងតែម្ដងនាងបានស្លាប់នៅក្នុងពិភពហ្គេមនេះមែនប៉ុន្តែនៅក្នុងពិភពពិតគឺនាងនៅមានជីវិតនៅឡើយទេតើបន្ទាប់មកទៀតគេបង្ហាញថាតួអង្គផ្សេងទៀតរបស់មីតស៊ូកូក៏បានសម្លាប់ខ្លួនឯងជាបន្តបន្ទាប់ដោយសារមូលហេតុផ្សេងគ្នាហើយពួកគេលែងជាផ្នែកមួយនៃហ្គេមនេះទៀតហើយនៅក្នុងប្លង់បន្ទាប់គេឃើញមីតស៊ូកូកំពុងដេកនៅលើទឹកដីដែលពោពេញដោយព្រើសឹកបោះហើយពេលនេះនាងបានត្រឡប់មកដល់ពិភពពិតប្រាកដរបស់នាងវិញហើយណាអាចលើហេតុការណ៍នេះរឿងរ៉ាវដ៏ស្មុគស្មាញនិងគួរឲ្យផ្អើលមួយនេះត្រូវបញ្ចប់ដើម្បីទស្សនាវីដេអូសង្ខេបរឿងល្អបែបនេះទៀត